អំណោយសម្ដេចតេជោហ៊ុនសែនតាមរយៈអ្នកអុកញ៉ាលេងណាវត្រាផ្ដល់ជូនរដ្ឋបាលខេត្តកំពង់ចាមប្រើប្រាស់ក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងជំងឺ COVID-19 អ្នកអុកញ៉ាលេងណាវត្រានៅព្រឹកថ្ងៃទី20ខែកញ្ញាឆ្នាំ2021បាននាំយកអំណោយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចកតេប្របណ្ឌិតផ្ដល់ជូនរដ្ឋបាលខេត្តកំពង់ចាមទុកប្រើប្រាស់ក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងជំងឺ COVID-19 អំណោយដែលបានប្រគល់ជូនរដ្ឋបាលខេត្តនាពេលនោះមានដូចជាអាកុល100កានម៉ាស់25ម៉ឺនម៉ាស់និងថវិកា100លានរៀលស្ថិតក្នុងឱកាសនោះដែរលោកអ៊ុនចន្ទាបានថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅបំផុតដល់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្របណ្ឌិតដែលបានផ្ដល់អំណោយដ៏ថ្លៃថ្លាតាមរយៈអ្នកអុកញ៉ាលេងណាវត្រាផ្ដល់ជូនរដ្ឋបាលខេត្តនាពេលនេះសម្រាប់ប្រើប្រាស់ក្នុងការប្រយុទ្ធបង្ការទប់ស្កាត់ជំងឺ COVID-19 នាងខ្ញុំនប់រ៉ូសាកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដោយក្រុមហ៊ុន OS Rival Marketing Cambodia សម្ភ័រសុខភាពឧត្តមភាពធីម Vermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Khara Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកខ្លាញ់ជួយសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក